3 ដងហ 1 2 3 ស្មើគ្នា។ បាទ អញ្ចឹងសូមក្មួយទាំងអស់ អូនទាំងអស់ ដើម្បីជួបពុជនាហាដល់គុណ ហើយពុនបុណ្យថ្ងៃនេះ ពិតជាត្រឹមត្រូវទៅតាមប្រពៃណីនៃព្រះពុទ្ធសាសនាហើយ ដោយនឹករលឹកឃើញថា វ័យវន្តនាការលោកអ្នកដែលមានគុណ លោកស្ថិតនៅក្នុងវ័យប៉ុណ្ណេះ ទី1 ទី2 គឺកូនប្រុសកូនស្រីក៏បានរកស៊ីចិញ្ចឹមជីវិតគ្រួសារ ឃើញថាមានធនធានសមរម្យល្អប្រពៃហើយ ចឹងក៏បានយកឱកាសដ៏មានតម្លៃនេះ ស្រស់ស្រួលមុលមតិគ្នាជាមួយនឹងបងប្អូនស្វាមីភរិយា បានចំណាយធនធាន ហើយនឹងកម្លាំងកាយចិត្ត រៀបចំពិធីបុណ្យកុសលបុណ្យចម្រើនជូនលោកអ្នកដែលមានគុណ ហើយក៏មានសទ្ធាបន្ថែមទៀត បានរៀបចំចាត់ចែងនៅអាហារភោជន ភោជនីអាហារទាំងអស់នឹង ដើម្បីជូនឲ្យលោក ដើម្បីឲ្យលោកបានទទួលទានហូបពិសា ហើយទទួលដឹងរសជាតិនៃអាហារភោជន នៃកូនចៅបានលើកមកជូនក្នុងពេលនេះ។ ហើយម្យ៉ាងវិញទៀត ពិធីកិច្ចនេះក៏មានការរៀបចំពីម្សិលមិញ កូនចៅកូនប្រសាកូនប្រកាសទាំងអស់បានធ្វើអភិវឌ្ឍនកិច្ចខមាទោស សំការញ្ញាតនឹងជូននៅបច្ច័យ4ពីម្សិលមិញ រួមជាមួយនឹងសម្លៀកបំពាក់ មុននឹងធ្វើពិធីស្រង់ព្រះរួចរាល់អស់ហើយ។ អញ្ចឹងពេលនេះយើងមានតែភេទជ្ជៈ ហើយនឹងម្ហូបអាហារទាំងអស់ហ្នឹង ដើម្បីជូនដល់គាត់។ អញ្ចឹងសូមឲ្យក្មួយប្អូនទាំងអស់គ្នាសន្តាប់នៃពិធីជូននៅម្ហូបអាហារ។ អញ្ចឹងកិច្ចបន្តងាកដល់បងកាអាស្មូតទេណា សូមឲ្យបងរង្គៀសក្តីតកតងអំពីពិធីកិច្ចនៃការជូនម្ហូបអាហារ បាទ ដល់អ្នកដែលមានគុណបន្តិចទេណា។ បាទ អញ្ចឹងសូមគ្រប់ជើញបង។ បាទ សាធុ។ បាទ បញ្ចឹងបន្តទៅទៀត កូនប្រុសកូនត្រីស្រកត្រង់ត្រាប់ស្ដាប់អំពីអត្តន័យថ្នាក់ថ្នមយើង។ បាទ ចឹងខ្ញុំបាទសូត្រដូចតទៅ សូមអនុមោទនីគោអាសោចិត្តណាយ៉ាអើយ អាណិតម៉ែតៃសូទ្រាំចាញ់កលហើយ អាស្រ័យបត់ភ្ងាអើយ ផ្ញើជីវិតយ៉ាអើយ ឡាញ់អើយ លំបាក់អើយ ម្ដេចមិញ។ ឥតបាគិតទឹកឲ្យតាខែមកចិត្តចិត្តពេតណែចង់ឃើញញ៉ាអូយបត់ពីស័យពេលឆ្លងតន់លេអាយអើយមកឈឺណាស់អើយឈើក្រៃអើយឈើក្រាស់ហួអប់ប្រមីទៅផុតជីវិតចាក់លោកីវិស័យអើយមច្ចរាជញ៉ាអូយមករងចាំកូនប្រុសកូនស្រីជាទីស្រឡាញ់របស់លោកឪពុកអ្នកម្ដាយលោកឪពុកអ្នកម្ដាយស្រឡាញ់កូនរកអ្វីមកប្រៀបផ្ទឹមពុនបានទេកូនមាសឪពុកកូនមាសម្ដាយថ្ងៃនេះឪពុកម្ដាយរីករាយសប្បាយចិត្តដោយសារឃើញកូនទាំងទ្វេហាមកអង្គុយត្រៀបត្រាចំពោះលោកអ្នកមានគុណតែចាប់តាំងពីថ្ងៃនេះទៅកូនប្រុសកូនស្រីជាទីគោរពជាទីស្រឡាញ់កូនត្រូវមើលថែបីបំថ្នាក់ថ្នមលោកឪពុកអ្នកម្ដាយរហូតដល់ថ្ងៃអវសានពេលកូនមើលថែគោរពបីបំថ្នាក់ថ្នមហើយមហាកបិលព្រំលើកដៃសំពះគោរពកូនដ៏ល្អនេះហើយជួយបីបាច់ថែរក្សាកូនឲ្យរកស៊ីមានបានត្រជាក់ត្រជុំសុខដុមរមនាតរៀងទៅសូមអនុមោទនាធុសាធុសាធុអរគុណបងគ្រូស្មូតទេណាបើចឹងកូនចៅប្រុសស្រីទាំងអស់សូមតាំងចិត្តមានប្រសាតាមសម្បត្តិទាំងអស់គ្នាដូចតទៅខប់និស័យនៃផលគោរពជូនលោកអ្នកដែលមានគុណសូមគោរពជូនអ្នកដែលមានគុណពិសាឆ្អែតឆ្អន់ដោយចិត្តជ្រះថ្លាពិសាឆ្អែតឆ្អន់ដោយចិត្តជ្រះថ្លាហេតុនេះកូនសូមខមាលាហេតុនេះកូនសូមខមាលានៅកម្មពៀទាំងឡាយណានៅកម្មពៀទាំងឡាយណាដែលកូនបានធ្វើខុសដែលកូនបានធ្វើកន្លងមេត្រាកន្លងមេត្រាក្នុងថ្នាក់ចិន្តាលោកប្រុសស្រីក្នុងថ្នាក់ចិន្តានៅប្រុសស្រីហេតុនេះកូនសូមកងអញ្ជលីហេតុនេះកូនសូមកងអញ្ជលីលើកហត្ថទាំងពីរបង្គំបានទាលើកហត្ថទាំងពីរបង្គំបានទាកូនសូមសច្ចានិងស្មាលាកូនសូមសច្ចានិងស្មាលាទោសខុសនានាទោសខុសនានាសូមលោកឪពុកសូមលោកឪពុកនិងអ្នកម្ដាយនិងអ្នកម្ដាយលោកបិតាធិស្រីបិតាធិស្រីនិងអនុគ្រោះនិងអនុគ្រោះឲ្យដល់កូនប្រុសស្រីដល់កូនប្រុសស្រីចាប់តាំងពីថ្ងៃនេះចាប់តាំងពីថ្ងៃនេះតរៀងទៅតរៀងទៅចេញថ្វាយគុំគាត់3ដងទៀត1 2 3បាទដោយហើយពុកម្ដាយធិស្រីខិតមកមុខបន្តិចមកបាទហើយកូនយើងនៅខាងក្រោមហ៎លុតខិតបាទចេញលើក ចេញលើកទឹកចេញលើកម្ហូបអាហារហ្នឹងជូនគាត់ឲ្យសុំទទួលរៀងយូរបន្តិចទៅបាទហ្នឹងហើយបាទរួចហើយយើងគោរពគាត់3ដងណាហើយចាំទទួលពរជ័យអំពីគាត់បន្តិចសិនហើយសូមពុកម្ដាយអុយពូអុយជីកូនដាក់មីក្រូបន្តិចមកណាបាទហ្នឹងហើយ ម៉ែសូមជូនពរកូនទាំង4ចៅទាំង2ណាកូនណាដែលកូនមានចិត្តចេះធ្វើចម្រើនព្រះជន្មឲ្យម៉ែឲ្យឪឥឡូវកូនម៉ែសូមជូនពរកូនសូមឲ្យកូនមានសុខភាពល្អហើយរកស៊ីទូលទានមានបានណាកូនណាសូមឲ្យកូនធ្វើដំណើរទៅទីណាកន្លែងណាជួបតែមនុស្សល្អជួបតែគេអាណិតស្រឡាញ់ណាកូនណាម៉ែសូមជូនពរឲ្យកូនបងប្រាថ្នាអីសូមឲ្យបានដូចចិត្តកូនបងប្រាថ្នាណាកូនណាសាធុសាធុឲ្យសុំអាខាងតឡងបន្តិចក៏បានដែរណាតឡងម្ដងមើលបាទហ្នឹងហើយមិនចាញ់តឡងយើងមើលបាទពុកម៉ែសូមជូនពរកូនទាំង3 4នាក់នឹងឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនចាប់ពីថ្ងៃនេះតទៅណាកូនចៅទាំងអស់គ្នាកុំបានមានរោគគាជាធិមកបៀតបៀនកូនទាំងអស់គ្នាបានឡើយសូមអរគុណអត់អីទេអ៊ំប៉ុណ្ណេះធ្វើអាចារ្យវត្តបានណាអ៊ំបាទផលដល់ម្ចាស់ទានដែលអ្នកមានចិត្តជ្រះថ្លាធ្វើបុណ្យថ្ងៃនេះណាសូមទេវតាជួយឲ្យពោសូមឲ្យសុខសួស្តីដោយសេរីជ័យមង្គលសូមឲ្យអ្នកបានផលឲ្យបានដល់សូន្យនិព្វានជាឋានផុតចាកទុក្ខផលទៅមុខសូមឲ្យមានឲ្យដល់ជាថ្លែងគុំគាត់3ដងទៀតបាទដូចហើយអូនសុនណាយើងលើកម្ហូបនឹងទុកទៅខាងក្រោមគាឋានយកអីគ្របឲ្យបានស្អាតណាចាំកិច្ចប្រសង់ចាប់ចាំយើងលើកមកជូនគាត់ម្ដងទៀតបានប៉ុនណាអញ្ចឹងសូមជើញចាស់ទុំមកនេះចេញពីចិត្តបុណ្យរបស់យើងណាបាទចិត្តបុណ្យរបស់យើងមានសទ្ធាយើងជូនទៅបានហ្នឹងហើយឆេងជាងបាទហ្នឹងហើយអញ្ចឹងគឺត្រូវការរៀបចំអញ្ចឹងអីណាជួយឲ្យសុំចេញលើកម្ហូបនេះយកទៅទុកតាបាទហ្នឹងហើយចាំបាទទទួលពោគាត់តិចសិនណាទុកថ្លែងគុំគាត់3ដងអរគុណគាត់ណានិយាយខាងនិយាយខាងអូសឡៅចេះថតពុទ្ធាងអតីតាចយេចពុនធាអនាគតាបច្ចុប្បន្នាចយេពុនធាអហង្វន្ទាមិសម្បទាយេចធម្មាអតីតាយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្ទាមិសម្បទាសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយ កំបីមានដោយកម្លាំងអានពីបញ្ញលៀមជាប្រទានកងបនរស័យមានសម្បត្តិសានក៏មានមងដោយកូននមស្ការត្រីរតនាប្រសើរខ្ពស់សូមអានិសង្ឃនោដាក់ដល់ឋាននាមពៀនសូមអនុមោទនាបាទអញ្ចឹងសូមតាំងចិត្តដើម្បីថ្វាយដង្វាយចង្ហាន់នេះបាទប្រគេនដល់គុណប្រតនត្រ័យដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាហើយចេញមានប្រសាសន៍ថាតាមក្រោយខ្ញុំបាទដូចតទៅ។ បិទ្ធព្រះដ៏មានព្រះភិ បពិតព្រះដ៏មានព្រះភិ ព្រះករុណាទាំងឡាយអាហារ សូមថ្វាយអាហារ បិណ្ឌបាតនេះនៃ បិណ្ឌបាតនេះនៃ ចំពោះដល់អង្គ ចំពោះដល់អង្គ សម្ដេចព្រះចិនស្រី សម្ដេចព្រះចិនស្រី ចង្ហាន់ប្រពៃ ចង្ហាន់ប្រពៃ ថ្វាយព្រះសាស្តា ថ្វាយព្រះសាស្តា ដង1 2 3 បាទឬហើយអញ្ជើញលើកថាសដង្វាយលើកថាសចង្ហាន់នឹងឡើងបាទរួចហើយអញ្ជើញដាក់ចុះមកវិញថ្វាយគុំ3ដងទៀតខ្ញុំសូមប្រាថ្នាកើតជាតិណានាសូមជួបព្រះពុទ្ធសូមមានប្រាជ្ញាដោយព្រះសិរីបុត្រចាធ្លុះមុំមុតដោយព្រះមុគលានត្រង់ពាក្យបញ្ចែងឆ្លងឬក៏បង្ហើយកិច្ចពិធីបុណ្យហើយចឹងយើងមានកិច្ចដែលត្រូវដាក់ចុះមកវិញកាលណាដែលយើងមិនដាក់ចុះមកវិញទេយើងមានការរុះរើប៉ះពាល់ប៉ះទង្គិចលែងសាយជាមួយនឹងចលាមនីចិត្តដែលយើងគឺមានទោសមានពៃណានេះជាប្រពៃណីទំនៀមទម្លាប់នៃពុទ្ធសាសនារបស់យើងផងដែរអញ្ចឹងយើងធ្វើកិច្ចនេះដើម្បីយើងដាក់ចុះមកវិញហើយពិធីបុណ្យឆ្លងទៅយើងអាចរុះរើទុកដាក់ចាត់ចែងប៉ះពាល់អីអត់មានទោសមានពៃអីទេទេណាបើអញ្ចឹងយើងតាំងចិត្តចេញលើកដៃសំពះទាំងអស់គ្នានមោតាសាមគវតងអរហន្តសម្មាសម្ពុទ្ធស្សនមោតាសភិក្ខវតោអរហន្តសម្មាសម្ពុទ្ធស្សនមោតាសភិក្ខវតោអរហន្តសម្មាសម្ពុទ្ធស្សឧកាសឧកាសអិមាំងវលោកចេតយ៉ាងវលោកចេតយ៉ាងបញ្ចខាមិបញ្ចខាមិទុតិយាមពេទុតិយាមពេឧកាសឧកាសអិមាំងអិមាំងវលោកចេតយ៉ាងវលោកចេតយ៉ាងបញ្ចខាមិបញ្ចខាមិតតិយាមពេតតិយាមឧកាសឧកាសអិមាំងអិមាំងវលោកចេតយ៉ាងវលោកចេតយ៉ាងបញ្ចខាមិបញ្ចខាមិបាទចឹងសូមមេត្តាដកតងនឹងខ្លះជានិមិត្តរូបបានសេចក្តីថាយើងអាចដាក់ចុះមកវិញហើយប៉ះពាល់បានហើយណាហើយចាំជើងជ្រុចទឹកផ្សាយមេត្តាធម៌បន្តិចទៅវ៉ានិវេនតយងសំពេលងកម្មយេសត្តាជីវន្តាហារហេតុកាមនោញ៉ាំងភោជនាងសំពេលផន្តមចេនតសានទេចាក់រាងច្រើនតិចទៅបងបាទហ្នឹងហើយបាទឥឡូវចាប់ពិធីកិច្ចមួយទៀតហើយងាកទៅឃើញថាដំណើរមិនមកដល់ហើយគុណម្ចាស់ខាងចុងភៅអញ្ជើញទេបាទលើកហើយចង្ហាន់ប្រសង់មកបាទហ្នឹងហើយប្រគេនតែភេទជ្ជៈសិនបាទហាន់ព្រឹកហើយយើងគេតិចសិនណាបាទចាំវិញចាំប្រគេនត្រូវរៀបចំពិធីវេនៅផតតាហានេះគេដល់គុណម្ចាស់ព្រះសង្ឃគ្រប់អង្គហើយនឹងមុនបានឱកាសប្រពៃពិធីវេនេះខ្ញុំកាលណាខ្ញុំបាទដែលជាអ្នករៀបចំឬក៏ជាតំណាងបានសម័យទានប្រធានបុណ្យកូនចៅប្រុសស្រីទាំងអស់បានរៀបចំពិធីបុណ្យចម្រើនបច្ចុប្បន្នមាយុនិងបុណ្យតក្កណានុប្រទានដើម្បីជាកិច្ចឧទ្ទិសឬក៏ជូនបុណ្យកុសលនេះជូនចំពោះលោកអ្នកដែលមានគុណហើយក៏បានឱកាសដើម្បីនឹងឧទ្ទិសបុណ្យកុសលជូនដល់ញាតិកាសាច់សាលហេតុបិទសម្លាញ់ទាំង7សន្តាននិងញាតិកាក្នុងសង្សារវដ្តទាំងអស់ដែលមិនបានរៀបរាប់ឈ្មោះទាំងអំបាលបានហើយជាពិសេសនោះឧទ្ទិសបុណ្យកុសលគ្រប់ជូនដល់លោកតាបាទអុបថេតទេណាហើយនឹងលោកតាសំអុលបាទលោកតាអុបផាត់ហើយនឹងលោកយាយហិសុមៈបាទលោកតាប៊ុនលោកយាយឌៀបបាទលោកយាយម៉ៃលោកតាធើកលោកយាយយំបាទលោកតាហឿនលោកយាយយ៉ងព្រមទាំងយត្តកាចដូនចតាសាច់សាលហិតមួយចំនួនដែលមិនបានកត់ឈ្មោះកត់នាមអញ្ចឹងអ្នកម្ចាស់ទានម្ចាស់បុណ្យពុទ្ធបរិស័ទកូនចៅប្រុសស្រីទាំងអស់សូមតាំងចិត្តឧទ្ទិសក្នុងចិត្តក្នុងអារម្មណ៍រៀងខ្លួនទេណាឯការរៀបរាប់អានឈ្មោះ ការកត់នាមនៃបុព្វការីជននេះគ្រាន់តែយើងកត់ដើម្បីជាកិច្ចរំលឹកមួយ បាទឬខ្លះខ្លះតែប៉ុណ្្នឹងទេទៅណាអញ្ចឹងសំខាន់គឺម្ចាស់បុណ្យតាំងចិត្តឧទ្ទិសបុណ្យរៀងរៀងខ្លួនទៅណាសនមន្តសម្ភិកវតងអរហតោសម្ពុទ្ធសាសង្ឃោវិសុទ្ធោវរតង្កណយោសន្ត្រន្ទ្រិយោសម្បបលំបហេគុណហេដេកេហេសម្បន្តិបន្តអនាសវមបណ្ដាបាមិសង្ឃាងបំពេតព្រះគុំដែងសង្ឃដោយចម្រើនដែរទាំងឡាយប្រកបដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌យើងខ្ញុំព្រះករុណាទាំងឡាយសូមអធិចំពោះដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាគ្រូឧបជាយាយចាក្នុងសង្សារវដ្តហើយយើងខ្ញុំព្រះករុណាទាំងឡាយសូមវេនៅសង្ឃផាត់នេះព្រមទាំងបរិខាទាំងឡាយប្រគេនដល់ព្រះសង្ឃមានព្រះពុទ្ធរូបស្នងអង្គជាប្រធានហើយសូមលោកអ្នកដ៏មានគុណទាំងឡាយសម្គាល់នៅសង្ឃផាត់នេះថាបីដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលុះអនុមោទនារួចហើយសូមឲ្យបានរួចរំដោះចាទុកទោសនិងកម្មពីវិរិយទាំងពួងហើយសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដោយសង្ឃួរតាមសេចក្តីប្រាថ្នារបស់អស់លោកអ្នកដ៏មានគុណទាំងឡាយនៅចោហូរជូនមកមិនដាច់ឡើយអងអស់ព្រះពីរដងផងអស់ព្រះបីដងផងសូមអនុមោទនាបុណ្យសូមអនុមោទនាកុសលសូមជ្រះថ្លាអនុមោទនាបាទកិច្ចពិធីវេចប់ហើយអញ្ជើញម្ចាស់ទានអញ្ជើញឡើងមកខាងលើមករៀបចំហើយបងលើកនេះមកអ៊ីត្រូកែងដៃមកបាទនេះតោះបានអញ្ជើញលើកប្រកេនព្រះសង្ឃបាទសូមអញ្ជើញប៉ាម៉ាក់ចូលមកគូទៀតបាទដូចហើយបែរគុំព្រះអង្គទៅចុះមកខាងក្រោមវិញបាទដូចបែរគុំព្រះអង្គ3ដងចុះមកខាងក្រោមហើយបន្តមកទៀតព្រះអង្គប្រុសអ៊ំស្រីអញ្ជើញបាទបែងគុំព្រះសង្ឃ3ដងប៉ាម៉ាក់បាទសូមអញ្ជើញលើកប្រកេនបាទសូមអញ្ជើញចូលមួយអង្គទៀតមួយអង្គមួយគូបាទបាំងមុខហើយបាទសូមអញ្ជើញមួយអង្គមួយគូទៀត អូតអលើកថាយូរតិច បាទគូឯកគូពិសេសជើញថ្វាយគុំប្រសង3ដង លោកកងឯង បាទបាទកាន់ដៃម៉ាក់កូន យូរតិចយូរតិច បាទអញ្ជើញលើប្រកែនទៀតបាទថ្វាយគុំលោក3ដងទៀតបាទរឿយសុំស្រោមសបុតលោកមកវិញមក កាលានិអចន្តយងអាកង្ខមាអាសេវនាចបាលានាងបណ្ឌិតានាងចសេវនាពូយាចពោចនិយានាងអេតមង្គលមន្តមងបតិរូបដេបំបេចាកតបញ្ញតាអត្តសម្មាបនិធិចាំងអេតមង្គលមត្តមងបាហុសាចាញ់ចសេបញ្ចាវិណាយោចាសុសេខិតោសុផាសិតាចយាវាចាអេតមង្គលមត្តមងឧបតានੰបន្តាតារាសសង្ឃហោអនាកុលាចកម្មន្តាអេតមង្គលមត្តមងមចរិយាចាងញាតាកាណៃចសង្ឃហោអនាវេយានិកម្មានិអេតមង្គលមត្តមងអារតិវិរតិបាបាមច្ចបាណាបមាដចធម្មេសុអេតមង្គលមត្តមងខណ្ឌបោចនិវាតោចាសន្តន្ធិចាកតញ្ញុតាកាលេនធម្មសវនੰសវចាសតាសមណានញ្ចដាសនੰកាលេនធម្មសាកាឆាអេតមង្គលមត្តមងចាព្រះមច្ចរិយាចាអរិយសាចានੰនិបានាសាជិកិរិយាចាអេតមង្គលមត្តមងលោកធម្មហេចតាំងយាសនកម្មបតិអសោកੰវិរិយੰខេមងអេតមង្គលមត្តមងអេតាដេសានិកតវានាសម្បាធមបរាយិតាសម្បាធសោធិង្កាឆន្តិតន្តេសង្មង្គលមត្តមន្តិអនិច្ចាវតសង្ខារាឧបាដវយធម្មិណោឧបៃចេតវាតេសង្វបាសមោសុខោសបេសតាមរន្តិចាំមរិងសុចាមរងរឿងជាកែវវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះចូលជាផលសម្រេចចូលជាផលសម្រេច សាធុសាធុសាធុណាបាទដូចហើយសូមតាំងចិត្តឧទ្ទិសបុណ្យនិងឆ្លងពិធីបុណ្យទាំងអស់គ្នា។ សូមជូនមគ្គផលចំពោះទៅដល់មេដាបីក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកានសូមសុខសេមសានដល់ឋានមៃហាងសាពេគាគិភវន្តតេយេតាំងកតាំងសុវិតិតាំងតិណាំងបញ្ញពេលោកកម្មយេសន្តាជី វន្តាហា រន្ទេសូមអនុមោទនាបុណ្យ សាធុ បាទឥឡូវកិច្ចបន្តអញ្ជើញម្ចាស់បុណ្យក្រោកឈរទាំងអស់គ្នាឡើងដើម្បីថ្លែងអំណរអគុណដល់ភ្ញៀវនិងជូនបុណ្យ បាទខ្ញុំបាទជំនួសមុខឲ្យក្រុមគ្រួសារទាំងមូលបាទក៏សូមលំអរកាយបាទគោរពបាទជម្រាបសួរសារជាថ្មីបាទម្ដងទៀតបាទចំពោះភ្ញៀវកិត្តិយសទាំងអស់ដែលបានបាទចំណាយពេលវេលាដ៏មានតម្លៃដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីបាទបុណ្យចម្រើនបាទជនមាយុបាទរបស់ឪពុកម្ដាយបាទយើងខ្ញុំបាទក៏សូមអរគុណជាអនេកបការបាទជូនដល់ភ្ញៀវកិត្តិយសទាំងអស់បាទសូមជូនពរជូនជ័យសិរីសួស្តីបាទជ័យមង្គលវិបុលសុខមហាប្រសើរកើតមានចំពោះដល់ភ្ញៀវកិត្តិយសទាំងអស់សូមឲ្យមានសំណាងល្អសុខភាពល្អពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិនេកំបីភ្លៀងឃ្លាតឡើយសូមឲ្យមានសិរីសួស្តីនិងសុខសប្បាយគ្រប់ក្រុមគ្រួសារផងដែរបាទសូមអរគុណ បាទអស់នៅអូនសំឡេងធ្ងន់ល្អណាស់ណាបាទអរគុណណាស់អញ្ចឹងបាទសរុបរួមហើយណាបាទអញ្ចឹងសូមអធិស្ឋានអញ្ជើញដល់ភ្ញៀវកិត្តិយសទាំងអស់មេត្តាអញ្ជើញចូលតាមតុតាមកៅអីបានពេញពេញ ស្ងាត់និន្ទ្រាជូនមេឃភ្លៀងម្ដាយគេបានគេងអោបកូនគេស្រវេលីម្ដាយខ្ញុំប្រឹងប្រែងរកប្រាក់ដល់កូនធំវ័យល្មមបែកគ្រួសារបដោប្រាជាអ្នកចាំផ្លូវគឺម៉ាក់មិនសូវមានពេលជួបឆ្ងាយរវល់ធូរាំងសុំទុំម៉ាក់កន្លងមកឯកាចាប់ពីពេលនេះកូនសូមសន្យាថាដល់ពេលនេះក្បែរមិនឃ្លាតឡើយថែទាំចិត្តកាយឲ្យអ្នកម្ដាយធូរស្បើយជាខ្នាយជាម្លប់ត្រជាក់នៃកលឹងពីពាក្យថាមួយលៀនសំណាងដែលកូនបានកើតមកជាកូនម៉ាក់មនុស្សស្រីដ៏ពូកែឆ្លងបានគ្រប់អំបស័កនឿយលំបាក់ប្រឹងចំឡ